In GC. Hello ពូម៉ាទាំងអស់គ្នាអញចង់ add សីចូល GC យើងណា They are agree him, but ចុំរត់ថ្លៃម៉េះមិនបាននៅសុកសុកចង់ add កូនស្រីគេចូលចឹងឯង មានឯរត់តែ add សីចូលបានតាតែឆ្ងល់ហើយទំស្គាល់គ្នាថ្មីថ្មីសោះហើយចង់ add កូនស្រីគេចូលអញសង្ស័យអានឹងដូច crush កូនស្រីគេមក អញមានបានកាលណាគ្រាន់អញចង់ add ចូល GC យើងបានគ្នាហ្នឹង សីសីហ្នឹងណាគេថ្នាក់ហែងរៀនដោយអត់មានឈ្មោះហ្នឹងផង អូណែផ្សៃហ្នឹងទៅដល់មកថ្នាក់យើងទេ add សីមកលឿនៗមកពងចង់និយាយមួយផង Roth_KH16 to add Sai_cookie33 to the GC. ស្ដីអ្នកទាំងអស់គ្នាខ្ញុំជាសិស្សទៅថ្នាក់ទី11មកថ្មីឈ្មោះសៃអាយុ16ឆ្នាំហើយខ្ញុំមកថ្មីចឹងអត់សូវស្គាល់អ្នកគេច្រើនទេអ្នកគេជួយណែនាំផងណា Hello សីរីករាយដែលបានស្គាល់ខ្ញុំឈ្មោះហេងខ្ញុំមានអាយុ18ឆ្នាំ សីប្រហែលស្គាល់ខ្ញុំហើយខ្ញុំលីលីអាយុ16ឆ្នាំ សួស្ដីសីដូចសីដឹងចង់ខ្ញុំលេនអាយុ17ឆ្នាំ Hello សីខ្ញុំរិនមានអាយុ16ឆ្នាំ អូខ្ញុំខៃតែបើបាក់ហៅអឺហៅខ្ញុំវេបក៏បានខ្ញុំអត់ប្រកាន់សីទេ អួយកៃខ្ញុំអាចហៅបានតើមិនបាច់ចាំហៅវេទេនេមស្រួលហៅហ្នឹង សៃស្គាល់ខ្ញុំហើយខ្ញុំរត់អាយុ18ឆ្នាំ និយាយចង់ម្នាក់ប្រុសមួយ offline ហ្នឹងណាគេ ហើយម្នាក់ប្រុស online ហ្នឹងឈ្មោះកេនគាត់បងប្រុសរបស់ខ្ញុំមានអាយុ19ឆ្នាំ ជុំក្រុមហ្នឹងនិយាយអីច្រើនម៉េចអ៊ឺអម៉េចនិយាយអត់ឈប់ហ្មងណាលោតឡើងពេញទូរស័ព្ទខ្ញុំ អូបងប្រុសមាន member ថ្មី add ចូលក្រុមហ្នឹងណា តោះអ្នកទាំងអស់គ្នាលេង event ហើយខ្ញុំអត់សុខណា They all agreed only Lily she didn't play. Sorry អ្នកទាំងអស់គ្នាខ្ញុំមានការទៅក្រៅបន្តិចណាអញ្ចឹងហើយអឺខ្ញុំមកបានលេងមួយអ្នកទាំងអស់គ្នាប្រហែលជា2ម៉ោងទៀតទឹកខ្ញុំតំណែបានមកលេងវិញ OK ចឹងទៅលឿនៗទៅអាងបានមកលេងវិញណាលីលី OK រិនទេដូចប្លែករដងលីលីស្មានហ្នឹងអត់ដែរទៅណាទេម៉ោង9យប់ចឹងហ៎ ចឹងគាត់ទៅណាវិញបើគាត់ដើរចេញក្រៅមក9ជប់ចឹង ហើយវាមិនមែនទៅក្រៅទេតែវាចង់នៅតែឯងហ្នឹងណាសង្ស័យវាកាត់អីទៀតដឹង ហឹម OK call ទៅលីលីមើលថាកើតអីពួកខ្ញុំចូលលេងមុនហើយ ឡើយអ្នកទាំងអស់គ្នាលេងមុនទៅខ្ញុំ call ទៅលីលីសិនថាវាកាត់អី អញ្ចឹងពួកបងចូលលេងមុនណា OK បងប្រុស In private chat. ហើយលីលីលើកទូរស័ព្ទមកលីលីហែងចេញពីក្រុមដោយសារហែងលឺហែងនិយាយថារត់អាចនឹង crush សីនឹងមែន ហ្នឹងហើយដូចហែងដឹងអញ្ចឹងខែងយកស្រឡាញ់រត់បើយើងលឺអញ្ចឹងហើយយើងអត់ឈឺចិត្តទៀតទៅចម្លែក យើងប្រាប់លីលីអញហើយតើឲ្យកាត់ចិត្តតាំងពីដំបូងហែងអត់ព្រមកាត់ យើងដឹងតើរៀនយើងថាផឹងកាត់តាំងពីដំបូងដោយសារយើងឃើញគេមកយើងត្រឹមតែជាមិត្តហ៎អញ្ចឹងហើយយើងថាចង់កាត់ពីដំបូងដែរតែដឹងមិនកាត់ដាច់ឥឡូវចាំយើងកាត់ម្ដងតិចម្ដងតិចឲ្យឆាប់អស់ កុំបាក់ចិត្តពេកអីរឿងហ្នឹងរត់អត់តន់និយាយថាស្រឡាញ់សីណា ឥឡូវបានហើយហែងទៅលេងហ្គេមមួយគេទៅអញ clear ហើយម៉ោង9:10អញតមកស៊ីអីហងអា clear ហើយឥឡូវមកបាក់ចិត្តទៀតគុណនឹង10ហ្មងឈឺចិត្តគុណនឹង10ហ្មង អឺទៅស៊ីសិនទៅ តែហែងស៊ីអីគេ វាធ្វើអត់ដឹងអញ្ចឹងណាយប់ឡើងគេញ៉ាំមីបានវាឆ្ងាញ់ អូចឹងស៊ីទៅអញទៅលេងមួយគេហើយកុំភ្លេចកាត់ចិត្ត អឺអឺអញដឹងហើយដឹងកាត់ចិត្តហើយណាគេបន្តទៅតែគ្រាន់ថាវារៀងយូរដែរហ្នឹងឯង បាយព្រាម អឺអឺលេងតាមសប្បាយហ៎ពួកម៉ាក់ After 3 hours. ចំកៃលេងលេងគេងចោលគ្នាបាត់ណោះ Good night ខ្ញុំគេងមុនហើយលេងហ្គេមយូរដែរហើយ Good night all bro ខ្ញុំក៏គេងដែរ អូឡើយខ្ញុំក៏គេងមុនដែរខ្ញុំលេងហ្គេមអស់ឡើង3ម៉ោងហើយអញ្ចឹងខ្ញុំសុំគេងមុនណា Good night អ្នកទាំងអស់គ្នា ចំគេ good night អស់ហាចឹងខ្ញុំទៅគេងដែរហើយ សៃស្អាតទៅគេងគេឯងយកទៅណា ខ្ញុំគេងអត់លួងហើយចោះរត់ ខ្ញុំក៏គេងអត់លក់ ដូចគ្នាឥឡូវនិយាយគ្នាក្នុង private chat ទៅ ចឹងក៏បាន In private chat. ស្អែកឲ្យខ្ញុំសុំសួរស្អីមួយចូលចិត្តទៅកន្លែងណាអឺថ្ងៃស្អែកយើងអាចទៅមើលកុនមួយគ្នាបានអត់ទៅមើលរឿង The Fragrant Flower Bloom Season 1ណាទៅទៅបានពីរនាក់ព្រោះខ្ញុំអត់មានគ្នាទេ កន្លែងណាក៏ខ្ញុំចូលចិត្តដែរឲ្យតែមានរត់ឯងហើយណាមួយខ្ញុំមកធ្វើចង់អត់សូវស្គាល់កន្លែងម៉ានផងបើរត់ចង់ទៅមើល movie ពីរនាក់ហើយខ្ញុំកំដរបាន ចាថ្ងៃស្អែកយើងជួបគ្នានៅអូននៅម៉ោង1ថ្ងៃណាហើយខ្ញុំមកលើសុំគេងមុនហើយព្រោះស្អែកពេលព្រឹកទៅប្រហែលការងារខ្លះ Okay ចង់ហើយណាមួយប្រយ័ត្នមករៀនយឺតទៀតរត់ឯងប្រញាប់គេងណាប្រយ័ត្នក្រោកធ្វើការអត់តាន់ Good night, my darling, and have a sweet dream too, baby. មនុស្សប្រុសឈួលមិនចូលចិត្តទុកឲ្យគេគិតតែឯងចង់ Part 3.